សូមអនុញ្ញាតគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសារជាថ្មីម្ដងទៀតផងដែរនៅក្នុងថ្ងៃនេះគឺយើងបានវិលត្រឡប់មកជួបគ្នាសារជាថ្មីជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងដែលធ្វើការចៃជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នានៅតម្រុយឆ្នោតគឺក្នុងថ្ងៃទី 5 ខែ 1 ឆ្នាំ 2021 តម្រុយឆ្នោតអាវងរបស់ខ្ញុំក្នុងថ្ងៃនេះផងដែរតម្រុយឆ្នោតគឺមានលេខតម្រុយល្អឆុតច្បាស់ដែលចៃជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នា តម្រុយឆ្នោតអវងរបស់ខ្ញុំនៅក្នុងថ្ងៃនេះផងដែរបើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងតម្រុយបងប្អូនកុំភ្លេចចុច like និង subscribe channel អវងម្នាក់មួយដើម្បីទទួលបានតម្រុយឆ្នោតល្អឆុតច្បាស់ពីអវងរបស់ខ្ញុំជារៀងរាល់ថ្ងៃ បាទហើយចំពោះតម្រុយឆ្នោតអវងរបស់ខ្ញុំនៅក្នុងថ្ងៃនេះផងដែរ តម្រុយឆ្នោតលេខល្អឆុតច្បាស់គឺសូមធ្វើការចែកជូនដល់បងប្អូនប្រិយមិត្តនៅពេលនេះដូចតទៅអាវងឆ្នោតចេញអីចំពោះការចែកនៅតម្រុយឆ្នោតអាវងរបស់ខ្ញុំតម្រុយឆ្នោតលេខល្អឆុតច្បាស់ខ្ទង់ទី 1 ថ្ងៃនេះអាវងគឺបានធ្វើការចែកជូនដល់បងប្អូនប្រិយមិត្ត គឺមាននៅលេខ75បើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានតម្រុយឆ្នោតអវងជាបន្តគឺសូមអនុញ្ញាតបងប្អូនប្រិយមិត្តទៅមើលជាមួយនឹងការចែកតម្រុយឆ្នោតខ្ទង់ទី 2ជាបន្តទៀត អវងឆ្នោតចេញអីតារោពីសម្រាប់ការចែកតម្រុយឆ្នោតអវងរបស់ខ្ញុំជាបន្តទៀតនេះតម្រុយឆ្នោតអវងគឺធ្វើការចែកជូនដល់បងប្អូនប្រិយមិត្តគឺមាននៅលេខ02បើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងតម្រុយឆ្នោតរបស់ខ្ញុំក្នុងថ្ងៃនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបាន តម្រុយឆ្នោតអវងជាបន្តទៀតផងដែរសូមឲ្យបងប្អូនទៅមើលជាមួយនឹងការចែកនៅលេខខ្ទង់ទី 3ជាបន្តទៀតអវងឆ្នោតចេញអីសម្រាប់តម្រុយឆ្នោតអវងរបស់ខ្ញុំជាបន្តទៀតក្នុងថ្ងៃនេះផងដែរខ្ទង់ទី 3គឺបានធ្វើការចែកជូនដល់បងប្អូនប្រិយមិត្ត គឺមាននៅលេខ97បើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងតម្រុយឆ្នោតមួយនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានហើយតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះផងដែរក៏មានតែ3តម្រុយនេះផងដែរបើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងតម្រុយឆ្នោតមួយនេះ បងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានតែម្ដងបាទហើយតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះក៏បានឈានចូលដល់ទីបញ្ចប់ដូច្នេះតម្រុយឆ្នោតគឺខ្ញុំសូមអនុញ្ញាតគោរពជម្រាបលាដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាត្រឹមតែប៉ុណ្ណឹងយើងនឹងចាំជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជួបជាមួយនឹងការចែកលេខ តម្រុយឆ្នោតអវងនៅក្នុងថ្ងៃស្អែកទី 6 ជាបន្តទៀត